ជំរាបសួរបងបងជាទូទៅបងតែងតែឃើញហើយខាងប្អូន page មួយណាក៏សាប៊ូ page មួយណាក៏សាញអិច page មួយណានេះជាប្រទេសអារ៉ិចគឺថា viral ក្នុង page សឹងតា5 page នោះក៏មានទាំងអស់នេះប្រភេទសាប៊ូម្សៅគឺគ្រប់ហើយបងបងតែបងបងចង់អឺបានជាមួយនឹងទឹកក្រអូបឬក៏គុជបតុនបន្ថែមខាងយើងក៏មានដែរបងនេះខាងនេះមានជាមួយទឹកក្រអូបគុជបតុនហើយនេះក៏ទឹកក្រអូបដែរបងយើងមានចាប់ពីចំនួន1លីត្រជាងរហូតដល់3លីត្រព្រោះអានេះធំធំ3លីត្រទេបងហើយតម្លៃធូរធូរអេមអេមខ្លាំងមែនតើបងតែថ្ងៃនេះចង់អឺមកណែនាំជាមួយប្រភេទគុជបតុននេះបងគុជបតុនខាងនេះអឺមានក្លិនក្រអូបហើយបតុនសាច់កណាត់បានល្អណាបងហើយក្នុងការប្រើប្រាស់បងចាក់ថានេះចំនួនប្រហែលគ្រាប់នេះដាក់ទៅលើកៅអៅបានហើយបងតែនេះកំពុងខាងបងអូនប្រើខ្លួនឯងគឺថានេះបងមើលទៅគ្រាប់ហើយគ្រាប់ទូចទូចល្អល្អប៉ុណ្ណេះខ្លាំងមែនតើហើយគ្រាប់អញ្ចឹងមិនដូចចំណីត្រីទេបងហើយសម្រាប់ក្លិនវិញគឺថាភាយឈ្ងុយខ្លាំងមែនតើហើយចំណុះយើងមានចាប់ពីនេះ100ក្រាមជាងទៅបងមានតាមទូចតាមធំហើយក្លិនយើងមាន lavender គ្រប់ក្លិនតាមបងបងចូលចិត្តដល់បងហើយរាល់ព័ត៌មានបន្ថែមបងអាចអឺតម្លាក់នៅក្នុង page ឬក៏ TikTok ក៏បានដែរបងអរគុណ។